អឺធានបတ်នេះអឺធានបတ်នេះដែលតកតង Board of Peace Board of Peace នេះខ្ញុំឃើញមានការលើកបង្ហាញដែលការគ្រប់គ្រងនានាខ្ញុំឃើញមានការគ្រប់គ្រងពីបណ្ដាប្រទេសនានា Board of Peace ហើយបានចូលរួមជាប្រទេសនានាប្រជុំនៅសហរដ្ឋហើយអឺដែលមានលោកធានាធិបតីដូណាល់ជាត្រាំបានមានការកិច្ចប្រជុំនៅដាវ៉ូសផងមានការកិច្ចប្រជុំនៅសហរដ្ឋចូលរួមដល់ Board of Peace នេះហើយខ្ញុំខ្ញុំគ្រប់គ្រងនៅកិច្ចព្រមព្រៀងសន្តិភាពនេះ Board of Peace នេះហើយកិច្ចព្រមព្រៀងសន្តិភាពនានាហើយការគ្រប់គ្រងបែបអឺបែបនីតិរដ្ឋគ្រប់ច្បាប់ប្រជាធិបតេយ្យហើយនឹងរិះគន់ថាណាគណៈបកក្រៅរដ្ឋាភិបាលហើយចំពោះខ្ញុំដែលអឺចង់ឲ្យបញ្ចេញមតិលើអឺអឺធានបទតក្នុង Board of Peace នឹងខ្ញុំឃើញការប្រជុំនៅទីក្រុងដាវ៉ូអឺដែលតកតងនឹងវិស័យពាណិជ្ជកម្មអន្តរជាតិការបង្ការបង្កើតកិច្ចព្រមព្រៀង Board of Peace ការបង្អឺអឺនឹងការកិច្ចប្រជុំ Board of Peace នៅសហរដ្ឋអាមេរិកនេះគឺជាវិជាធានបទល្អៗហើយនេះជាអឺទួនាទីភារកិច្ចរបស់រដ្ឋាភិបាលប្រទេសនីមួយៗដែលគ្រប់គ្រងបណ្ដាប្រទេសនីមួយៗចង់បានចង់ចូលរួមហើយទួនាទីភារកិច្ចនេះជាទួនាទីនៃការចូលរួមរបស់ប្រទេសនីមួយៗដើម្បីចង់បានសុខសន្តិភាពតាមតំបន់តាមប្រទេសតាមនានាដែលគោរពទៅតាមបទដ្ឋានអន្តរជាតិហើយខ្ញុំឃើញថាធានបទនេះល្អអឺការកិច្ចព្រមព្រៀងល្អហើយក្រុមប្រឹក្សា Board of Peace នឹងល្អក្រុមប្រឹក្សាល្អហើយខ្ញុំគ្រប់គ្រងទៅ Board of Peace ហ្នឹងទៅទៅកម្មការនោះប៉ុន្តែការគ្រប់គ្រងខ្ញុំរីករាយផងដែរនោះដោយសារអឺកិច្ចព្រមព្រៀងនោះចាប់ផ្ដើមឲ្យដំណើរការមកការជាលក្ខណៈជាកិច្ចព្រមព្រៀងអឺចូលរួមកិច្ចព្រមព្រៀងហើយខ្ញុំរីករាយនឹងអឺអឺក្រុមប្រឹក្សាសុខសន្តិភាពរបស់ Board of Peace នឹងហើយរដ្ឋាភិបាលប្រទេសនីមួយៗចូលរួមហើយខ្ញុំរីករាយការចូល agreement នៃ Board of Peace នឹងហើយការរីករាយនេះខ្ញុំចង់ឲ្យដំណើរការនីតិវិធីការគ្រប់គ្រងនៅ Board of Peace នេះហើយហើយហើយឆ្លើយហើយតបនឹងការមិនប្រធានបទ Board of Peace ផងសមាជិកសហគមន៍ខ្មែរផងហើយអបអនឹងសមាជិកអឺលោកស្រីវណ្ណាហូវ៉ាជាសមាជិកព្រឹទ្ធសភារដ្ឋ Massachusetts ហើយហើយ Board of Peace នេះអឺខ្ញុំអឺខ្ញុំគិតថាល្អត្រឹមត្រូវហើយដែលដែលយើងមានក្រុមប្រឹក្សាប្រឹក្សាសន្តិភាពព្រោះ កិច្ចព្រមព្រៀងសន្តិភាពអឺអឺហើយកិច្ចព្រមព្រៀងសន្តិភាពនីមួយៗហើយបញ្ហាដោះស្រាយខ្ញុំមិនអាចអឺខ្ញុំមិនអាចអឺអឺបង្ហាញឯកទេសអឺអឺអ្នកឯកទេសទេប៉ុន្តែខ្ញុំគ្រប់គ្រងការចូលរួមអឺនេះហើយហើយអឺលោកស្រីមីងអឺលោកស្រីមីងកូនស្រីដែលបញ្ចេញមតិថាមិនបានបញ្ចេញមតិទៅលើ board of peace ផងនានាហ្នឹងគឺខ្ញុំអាចឯងយល់បានហើយប៉ុន្តែដូចខ្ញុំបានលើកឡើងនេះការមិនទៅចូលរួមសមាជផងសហគមន៍ខ្មែរបណ្ដារដ្ឋនានាហើយតាមអឺសហគមន៍ខ្មែរនានានេះគឺជាអឺបញ្ហាហើយអឺបើបើបញ្ហាអឺអឺការចូលរួមនានានេះអឺខ្ញុំអឺខ្ញុំបានបញ្ជាក់អីទៅតែការរិះគន់ថាណាថាអ្នកខ្លះនៅប្រទេសផ្សេងអាចមកចូលរួមបានអ្នកនៅរដ្ឋផ្សេងអាចនៅចូលរួមបានខ្ញុំអឺការអឺការចូលរួមនេះគឺទាមទារនៅកម្មវិធីអឺខ្ញុំបានបង្ហាញឲ្យខ្ញុំគ្រប់គ្រងនៅអឺអឺធានបត board of peace អឺក្រុមប្រឹក្សានឹងឲ្យសហគមន៍ខ្មែរផងឲ្យលោកស្រីវណ្ណាអាវ៉ាផងឲ្យនឹងអ្នកមីងរិះគន់មិនរិះគន់ច្រើនរិះគន់សូម្បីតែលោកតាចែមសុកក៏គាត់រិះគន់នឹងខ្វះទេអ្នកនេះទៅខ្ញុំបានបញ្ជុលទេខ្ញុំមើលនេះតាអឺបើបោះឆ្នោតមីងញគិតពីការបោះឆ្នោតនេះមីងគិតពីការបោះឆ្នោតនេះបោះឆ្នោត2018 2023បកនយោបាយណាចូលរួមហើយ2023ហើយ2027នេះបោះឆ្នោតនេះអឺអ្នកមីងថាអឺកិច្ចព្រមព្រៀងអឺអឺសុខអីគេសុខាភិបាលសង្គមអឺបញ្ហាជាបរដ្ឋជនភៀសសឹកអីខ្វះឆ្នាំសុខាភិបាលការធ្វើដំណើរខ្វះនេះអឺឲ្យមិនមិនចេញតិអីអឺឲ្យរិះគន់បញ្ហាសុខអឺអឺនេះខ្ញុំខ្ញុំអត់មានឯកទេសវិស័យពេទ្យវិស័យផ្សេងផ្សេងថាគុំខ្មែរខ្ញុំចង់ចូលចូលរួមប៉ុន្តែការចូលរួមអឺខ្ញុំនោះអឺទៅលើទៅបញ្ហានានាបញ្ហាដោយសហគមន៍ខ្មែរចង់ទៅបណ្ដារដ្ឋនានាហើយលោកស្រីចង់ឲ្យជួយអឺចារិះគន់ទៅលើអឺអឺបញ្ហាសុខភាពសាធារសាធារណៈសង្គមហ៎ពេទ្យហើយនឹងការបើកបរអឺការបើកបរបបញ្ញយោបាយក្រៅរដ្ឋាភិបាលមានទួនាទីភាពកិច្ចមានមានក្រុមគ្រួសារសហគមន៍ក៏មានទទួលអឺឆ្លើយឆ្លងមួយសមាជិកបកនយោបាយនានាមាននេះណាហើយអ្នកមីងចង់ដឹងពីអឺតើជួយដោះស្រាយគោលនយោបាយសុខាភិបាលឬមិនហើយហើយ ជួយបញ្ហាសង្គមឬមិនអឺហើយហើយការគ្រប់គ្រងនានាខ្ញុំបានបង្ហាញបោះឆ្នោត2027បោះឆ្នោតគុំសកាត់2028នេះឆ្នោតណាងនេះហ៎អញ្ចឹងផែនការនៃការគោលនយោបាយនីមួយៗត្រូវផែនការបកនយោបាយសហគមន៍តាមមូលដ្ឋាននេះនេះហើយខ្ញុំអឺចង់រិះគន់ថាណាយើងរិះគន់ណាប៉ុន្តែយើងរិះគន់តែល្អទៅវាវាភាសាជួយដល់ប្រជាពលរដ្ឋវាភាសាខ្ញុំចង់ឲ្យអឺជួយដល់សង្គមច្រើនជួយដល់ប្រជាពលរដ្ឋច្រើនអឺនឹងបណ្ដុះបណ្ដាអីហ្នឹងវាអាចដូចសមាជអឺសហគមន៍ខ្មែររៀបចំជាជួបជុំអ្នកជាតបតៃនៅបណ្ដាប្រទេសនានាជជែកគ្នាតើយើងជួយសហគមន៍ខ្មែរវាមិនជួយកណ្ដាលអ្នកជាតបតៃវាមិនជួយគណៈបកនយោបាយក្រៅរដ្ឋាភិបាលរបៀបម៉េចឲ្យជួយអឺអឺជួយសង្គមរបៀបម៉េចជួយវិស័យសុខាភិបាលរបៀបម៉េចហ្នឹងហ្នឹងហើយជាជាបញ្ហាដែលមីងបានចម្ងល់អឺដែលខ្ញុំប្រើខ្ញុំនិយាយថាឆ្ងល់អីចម្ងល់នេះនេះគេហៅថាមិនសូវព្រោះអឺអឺដូចពេងពូជេមសុកទីនោះគាត់អាចជាត្រូវទៅហើយធម្មតាអឺត្រាតែអឺយើងមានជួនទីភាគកិច្ចទៅតាមផែនការអ្នកមីងអ្នកមីងបានលើកឡើងជាមួយក្រុមគូសាខ្ញុំឃើញជជែកគ្នានៅតាមបណ្ដាញសង្គមហើយចូលរួមពិធីនានាតាម restaurant នេះដូចអ្នកមីងទៅ restaurant នោះមិនអឺអឺចូល restaurant នោះណាទេហើយហើយអឺការងារកូនហ៊ានពេទ្យកូនធ្វើការនៅតាម restaurant អឺតាអឺការងារតាម store ដែរនឹងការងារ part time នឹងជួយដល់ជីវភាពអានឹងហើយជាជាជាបញ្ហាដែលអ្នកមីងអាចដោះស្រាយទៅលើបញ្ហាសង្គមបានដែលកូនរៀនពេទ្យបងជួយដល់បញ្ហាសង្គមអ្នកមីងមានបទពិសោធន៍អឺច្រើនច្រើនឆ្នាំផងដែរហើយអាចជួយនេះអាហ្នឹងអានេះសមាជិកបកក្រៅរដ្ឋាភិបាលដែរនេះហើយសហគមន៍ខ្មែរហើយចុះខ្ញុំហើយចំពោះ board office នេះខ្ញុំបានគ្រប់ត្រូលគ្រប់ត្រូលគ្រប់ត្រូល board office ហ្នឹងដូចខ្ញុំបានបង្ហាញទួនាទីភារកិច្ចរបស់រដ្ឋប្រទេសនីមួយៗគាត់ចូលរួម ណាប្រទេសនេះមួយចូលរួមហើយគាត់បានចូលរួមមកខ្ញុំអបអររីករាយហើយអ្វីដែលបញ្ហានោះគឺយើងរីករាយនឹងការចូលរួមប្រទេសនានាបានចូលរួមនៅកិច្ចព្រមព្រៀងនៅក្រុមប្រឹក្សា Board of Peace នៅសហរដ្ឋខ្ញុំរីករាយតាំងពីកិច្ចប្រជុំនៅ Swiss Davos ហ្នឹងណាហើយក៏កិច្ចប្រជុំនៅសហរដ្ឋប៉ុន្តែកិច្ចប្រជុំសហរដ្ឋនេះខ្ញុំរីករាយនេះប៉ុន្តែដោយមានអឺមានមានកិច្ចប្រជុំនៅមានកិច្ចប្រជុំនានាច្រើនហើយមានឃើញមានប្រពៃពិធីនានាហើយអឺហើយប្រពៃពិធីនានានឹងឃើញមានការចូលរួមអឺជុហយុត្រាអឺនេះដើរសុខសន្តិភាពក៏នេះអឺអង្គការសាសនាសន្តិភាពផងចូលរួមច្រើននៅគោលបំណងចង់បានសន្តិភាពហើយមានការចូលរួមមានការនេះដែលអានោះជាជំហានមួយដែលតែតប្រសើរល្អការចាប់ផ្ដើមដ៏ល្អអញ្ចឹងហើយខ្ញុំរីករាយសប្បាយហើយខ្ញុំរីករីករាយនឹងការរិះគន់មីខ្ញុំបានខ្ញុំកត់នៅសំណួរដែរអឺណាដែលអ្នកមីងអ្នកមីងរិះគន់មិនខ្វះទេអ្នករិះគន់មិនខ្វះទេអ្នកនេះដូចខ្ញុំបានបង្ហាញហ្នឹងជាអ្នកនយោបាយឬក៏ជាអ្នករស់នៅក្នុងសង្គមជាតាក្រុមគ្រួសារតា store ដល់កន្លែងណាមួយ restaurant សន្តាគារភោជនីយដ្ឋានក៏មានការរិះគន់តតាបើកបរក៏មានការរិះគន់ការចតផាកការនេះក៏មានការរិះគន់រិះគន់ស្ថាបនាមានអ្នកនយោបាយណាឬក៏អ្នកនយោបាយនោះក៏មានការរិះគន់អញ្ចឹងខ្ញុំទទួលការរិះគន់ប៉ុន្តែខ្ញុំក៏កត់នៅបញ្ហាដែលគួរត្រូវពេលវេលាដោះស្រាយអ្នកមានមានក្រុមគ្រួសារអ្នកមានមានក្រុមគ្រួសារហើយមានពេលវេលាអ្នកក្រុមគ្រួសារពេលនេះធ្វើអ្វីពេលនេះអ្វីពេលនេះអ្វីហើយគួរគួរគួរធ្វើអ្វីហើយបើអ្នកមីងនាំគ្នាអឺចង់ដឹងពីបញ្ហានេះទូការទូការទូហត់ត្រូវរបស់អឺតើមិនយល់ពីការទូហត់ត្រូវរបស់អឺបណ្ណាបកក្រៅរដ្ឋាភិបាលជាពលរដ្ឋអឺឬក៏សហគមន៍ខ្មែរឬក៏គ្រួសារបញ្ហានានានោះឯកទេសជំនាញការទួត្រូវនឹងរោគវិធានជួយកែលម្អបញ្ហាសង្គមនេះហើយជាបញ្ហាអ្នកមានមានចម្ងល់ដោយជេមសុកអីគាត់បានបង្ហាញដែររិះគន់អាចអឺមានវាគ្មិនបង្ហាញនៅប្រធានបទច្រើនច្រើនណានេះខ្ញុំគាត់គ្រប់តខ្ញុំទទួលដែរបើឲ្យតែប្រធានបទណាដែលខ្ញុំអាចសិក្សាបានយល់បានទទួលទទួលនោះខ្ញុំកត់ខ្ញុំកត់ថាតើប្រធានបទនេះប៉ុន្តែគ្រាន់ណាអឺមិននឹងអឺអឺអឺទៅតាមវិធីអ្វីដែលបង្ហាញទៅតាមវិធីអ្វីធានបទនេះ អឺពីព្រោះការទូក៏ត្រូវនេះជាការទូត្រូវហើយខ្ញុំរីករាយអឺគុណស្ថាបនា ខ្ញុំរីករាយសូមអរគុណអឺ